ចូលវានឹងស្អីគេឲ្យគេអង្គុយតតវាសុំគេសុំដល់ពេលចូលក្នុង bingo និយាយមកបេនដូច អូយបាត់ល្មើសច្រើនណាស់ត្រឡង មិញសើមួយថ្ងៃវិតវិតម៉ៃ7 បកសិលបែង ឲ្យខ្ញុំឲ្យគាត់70000ធ្វើស្រាប់ហើយឲ្យស្រាប់ពីរគ្រឿងទៀតហើយស្អីគេមិញសើផ្ដាំទៅចែម្ចាស់រូបអីណាឲ្យទីស្អីគេឲ្យឲ្យនិយាយប្រាប់អីគេវិតអីគេខ្ញុំខមមិនថាវិញថាចង់និយាយនិយាយខ្លួនឯងទៅកុំដើរឲ្យគេទៅនិយាយឲ្យនិយាយងំណាស់និយាយ អញចេះ អត់ទេដូចថាស្គាល់គ្នា លេខ យូរ លេខ ទៅ 4ខ្ញុំតំស្គាល់ប្រវែងណាតំខ្ញុំតំស្គាល់យូរមិញទេតែខ្ញុំគាត់ថាប្រវែងក៏ក៏យើងចេះគ្រប់ចាស់ទុំដែរហើយអាទីនហ្នឹងវាក្មេងដែរវាដលាណាប្រវែងទេហើយវានិយាយត្រឡប់វានិយាយតែប៉ុណ្្នឹងវានិយាយលេងមកបងប្អូនអញ្ចឹងទៅវា ចង់ថា គេ អូនខ្ញុំទេ ខ្ញុំ តែវាស្ដី ចាំ ឡូយ វាខ្ញុំបងវា អូនខ្ញុំទេ ដូចយ៉ាងហ្នឹងថាវាសម្ដីឡូយមួយទេបងអឺគេទៅប្រវែងវាធ្លាប់ស្គាល់គ្នាយូរទេធ្លាប់ស្គាល់វាពីមុនមក បាទស្គាល់យូរហើយ អូអញ្ចឹងមានមានអារម្មណ៍ថាប៉ះតង្កិចអីតិចតួចអញ្ចឹងទៅចេះតែហិច និយាយរួមខ្ញុំខ្ញុំខ្ញុំអត់ទ្រាំអត់ទ្រាំយូរហើយ ហ្នឹងអីទេតែយើងស្គាល់គ្នាយូរហើយ ហើយ តែយើងស្កាត់រៀង ហាត់មកសុំតលុយ អីទេ ខ្ញុំរហូត2រៀល3រៀល2រៀល3រៀលដល់ពេលចូល bingo ថាខ្ញុំពាក់លុយវា ចឹងអារឿងហ្នឹងមិត្តភក្តិរឿងលុយមួយរឿងមួយមិត្តភក្តិចូលឲ្យឲ្យកុំឲ្យស្អី ខ្ញុំភឹកទឹកអួលទឹក ឲ្យទឹកបដ ாய் ឲ្យដាច់ហ្មងបាច់ស្អី គាត់ទម្លាប់និយាយអញ្ចឹងហ៎ដល់ពេលគាត់ទម្លាប់និយាយអញ្ចឹងក៏ពិបាក ដើម្បីខ្ញុំក៏ពេលខ្លះវានិយាយ បាទ នេះខ្ញុំមិនដែលប្រកាន់ទេវានិយាយវាថាអាម្ដងម្ អ កាល ត់វាព្យាគាត់ថាផ្ទះក្នុង bingo វិញ អើយយើងយើងតែគិតអីវាផ្សេងៗទៅវា សម្បី នេះ ស៊ូងពេជ្រមុន គេ គាត់ គោរព គាត់ណា គាត់ច្រើន ឲ្យបាញ់ភ្លាមគាត់ បងពេជ្រក៏រកឲ្យបាញ់ភ្លាមគាត់ឆាតមកបាញ់ឲ្យភ្លាមទៅស្អីគេគាត់រកខ្ញុំភ្លាមបានខ្ញុំរកគាត់ភ្លាមបាន អូចាអាហ្នឹងយើងខ្វះម្នាក់ម្ដងអញ្ចឹងណា ហ្នឹងហើយ យើងមិនមែនទៅរកលុយណាដល់20 30រៀល តែបងវិ អីណា បងវិត មួយរៀល បងវិតម៉ៃ7ខ្ញុំអត់ទៅរកគាត់ទេមានខ្ញុំឲ្យគាត់ ទៀត ថ្មីទៀតហ៎លេខ6ចេញមកថ្មីទៀតហ៎តាន់ចាប់មករឿងហ្នឹងចេញមកថ្មីទៀតតាន់ចាប់មករឿងហ្នឹងមកកុំសបោ content វិញអត់កុំសបោ content វិញអត់ខ្ញុំយូរចូលលេង bingo ម្ដងទេចូលថ្ងៃណាដែលខ្ញុំខ្ញុំចូលលេងតែអត់បែកអញស្អីគេលេខ3ខ្ញុំនិយាយមហមហទៅអញគប់ទូរស័ព្ទចោល លេខ3ពាក់វិនតាវិការមែន គាត់ថាក្នុង bingo ក្នុង bingo អ្នកដឹងចរិតខ្ញុំមិនដឹងខ្ញុំសុភាពអស់ខ្ញុំហើយរឿងគ្រប់មិនថាក្មេងជាងខ្ញុំមិនថាចាស់ខ្ញុំ ដឹងតែថាប្រវត្តិសុភាពសម័យការនិយាយមួយពូហងគឺនិយាយទៅនិយាយទៅកាន់គាត់ខ្ញុំដឹងថាមនុស្សហ្នឹងគឺសុភាព ចាច់ចាស់នោះលេខ1ណាគេ ខ្ញុំមិនដឹង លេខ គាត់ 1មែន និយាយ លេខ1ចាយលេខ1លេខ1ចាយ មួយ ចា จะខួច ចាឯងមែន ខួច ខូច ខូចមែនអត់ចេះខូចចឹង ខូច គេខូច ចុះលេខ3ខូចខូចចឹងខូចភ្នែកអត់ច្រឡំថៃងឹតប្រចាំងភ្នែកអី អ្នកចូលរោងចាយតែចូលមកអត់និយាយអត់នេះសារអ្នកស្គាល់អើយពូហុងពូហុងចង់ភ្លក់អីវ៉ាន់ពូហុង ពូហុងឯងដូរឈ្មោះយីអីក៏ខ្ញុំមើលស្គាល់ ហងលោកអីវ៉ាន់តាន់ ទៅបាត់ផ្លូវទៅណាអូយអ្នកកើបក្រៅដឹងស្អីទេមកលងយូរអីចេះដឹងរឿងគេណោះ ហើយអ្នកកើមក្រែគាត់មកតាមខ្ញុំតែគាត់ចាំយក1វ៉ាន់ ចាំ មកខ្ញុំឲ្យ1វ៉ាន់គាត់ ពូហុងឯងចូលមកក្នុងលឿនមក